បងខែខ្លួនណាណាអូនណាបាក់តែខ្លួនស្អីទេឥឡូវទៅបងខែខ្លួនតក់កាស់បងឡងទៀតអញ្ចឹងទៅណាវាឡោះស្ដាល់ឲ្យធ្វើការឃើញសោះនេះសង្ស័យទៅជួបស្រីណាហ្មងចាស់ហើយមើលតែអញជួបហ៎ឯងដល់អត់ទៅហួចខ្លួនមកអញហ្មងបងសាក់ឈប់ហាងនេះមកសង្ស័យនៅហ្នឹងហ្មងមកមើលតែដល់អញតន់អត់បានហ្មងញ៉ាំបងញ៉ាំមួយទៀតអូមកជួយមកជួយបងប្រពន្ធមកឯងមកមិនអោះបាច់និយាយនិយាយពេលមុខលកញ្ចាស់អាក្រក់បងមានលុយប៉ុណ្ណឹងឲ្យតុបតែងខ្លួនក៏អត់ចេះធ្វើខ្លួនណាបងណាយយកតាណាមែនទៅទៅផ្ទះមើលអូអញញ៉ៃបាច់យាយអូយបាច់យាយណាគេទៅចាអូយម៉ែវាអត់ទៅធ្វើការចឹងទៅធ្វើការខែចឹងបងអូនបងប្រជុំកាងងារកាងងារជុំម្នាក់ណាគេមីងលេខាបងបងជុំបងតែកុហកខ្មែងបានបើប៉ុណ្ណឹងឲ្យខ្មែងទៀតអូនកាអើយស្មោះតែគិតទៅអស់ស្អីគិតអស់ស្អីហើយមានប៉ុននឹងកោនឯហ្នឹងអូយអូយអូនមើលអូនអូនសម្លាញ់គុកចឹងអូនអញ្ចឹងចេះខ្លាចហ៎អញ្ចឹងថាមិនថាប៉ុនស្លោទេប៉ុនស្លោមិនទេប៉ុនធ្វើលេងអូនជិះក្រុមឆាប់ច្រឡំអោបអូនសម្លាញ់ប៉ុនធ្វើលេងអូនជិះក្រុមងាយខែច្រឡំអើយប្រពន្ធសម្លាញ់អើយកុំឆ្ងាញ់អូនអូអូនសម្លាញ់អូនអូនជប់អូនអូនជប់សិនអូនជប់ជប់សិនអូនជប់តាប់អូនសិនណាអូនណាដាក់បងសិនចាញ់បងបែងមានតែនិយាយខ្ញុំសិនអូយអូនអាចជុំសិនមើលនេះបងសិនព្រោះនេះសិននេះបិយបាយនេះប្លោយចាញ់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 ចាំស្ដាប់បងសិនអូនអត់ស្ដាប់ទេអត់មានរឿងអីទៅស្ដាប់ទៀតទេឥឡូវបាយដោះស្រាយចឹងហ្នឹងឥឡូវស្ដាប់បងសិនគាត់អត់ខ្ញុំអត់ស្ដាប់ខ្ញុំមិនស្ដាប់ខ្ញុំខំតបផ្លែប៉ុណ្ណឹងខ្ញុំមិនស្ដាប់ទេគាត់គាត់ក្មេងអត់មានក្មេងទេប៉ុណ្ណឹងវិញក្មេងទៀតហ៎ឥឡូវបាយនិយាយនៅនឹងឲ្យច្បាស់លាស់ហ្មងចាំបាច់តែនិយាយក្រៅពីហ្នឹងហ៎និយាយនៅហ្នឹងឥឡូវអូនឯងស្ដាប់បងសិនឥឡូវអូនបាញ់បាញ់មកក្មេងបាញ់មិនធ្វើស៊ីសុខគ្នាស្អីទេហើយដឹងថាអូនជាប្រពន្ធបងណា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 ទៅបងតែខ្លួនអូបានហើយខ្ញុំមកជឿឯងមិនលុយផោះខ្លាចប៉ុណ្ណឹងឯងអត់មានជឿអត់ជឿទេហ្មងអត់ជឿសោះហ្មងឥឡូវទៅបងគិតថាបានបាក់ទេអូដល់ឥឡូវណាស្ដាប់បងស្អីណាអត់ស្ដាប់អីទាំងអស់ឥឡូវគឺបងខែខ្លួនណាណាអូណាបាក់តែខ្លួនស្អីទេឥឡូវទៅបងខែខ្លួនតក់កាស់បងនងទៀតបានហើយចាប់គ្នាថណ្ណោអូនចា
ចប់ហើយអញគួរណាស៊ីសា